ពេលវេលាខ្លីគឺចាប់ផ្ដើមនិយាយទៅអត្ថន័យសំខាន់សំខាន់ពាក់ព័ន្ធនឹងសំណួរដែលអង្គពិធីបានលើកឡើងណាសំណួរទី1ពាក់ព័ន្ធនឹងការតើយើងត្រូវរកវិធីសាស្ត្រយ៉ាងណាដើម្បីកាត់បន្ថយអំពើហិង្សាចំពោះកុមារព្រោះថ្ងៃនេះយើងនិយាយគោលដៅសំខាន់ផ្ដោតទៅលើកុមារអញ្ចឹងយើងចង់និយាយតែកុមារទេដើម្បីកាត់បន្ថយអំពើហិង្សាហើយទី2តើធ្វើយ៉ាងម៉េចដើម្បីឲ្យមានសុខដុមរមនាហើយទី3គឺពាក់ព័ន្ធនឹងច្បាប់និយាយរឿងច្បាប់នេះពុទ្ធសាសនាមានសម្ដែងច្បាស់ច្បាស់ក្នុងគម្ពីរដីកាញោមក៏មានសម្ដែងច្បាស់ច្បាស់ឧទាហរណ៍ដូចជាការកាត់បន្ថយអំពើហិង្សានេះអត់ពិបាកទេព្រះអង្គសម្ដែងត្រង់សិក្ខាបទទី5សិក្ខាបទទី3បើចង់លើកកម្ពស់កុមារមិនចង់ឲ្យកុមារបែកបាក់និរាសមិនចង់ឲ្យកុមារកព្រាមិនចង់ឲ្យកុមារលំបាកព្រះអង្គសម្ដែងដូចជាឧទាហរណ៍ថាកាមេឲ្យតែយើងជាអាណាព្យាបាលម្ដាយឪពុកស្មោះត្រង់រវាងគ្នានឹងគ្នាស្រឡាញ់រវាងប្តីប្រពន្ធសង្គមក្រុមគ្រួសារកូនចៅមិនផិតក្បត់មិនទៅលួចឆក់ប្លន់ប្តីប្រពន្ធកូនចៅនាំឲ្យបែកបាក់គ្រួសារគេក៏ជាការចូលរួមចំណែកមួយដ៏ធំដែរបាទនិយាយឲ្យខ្លីបងសម្ដែងច្បាស់ច្បាស់មួយទៀតឧទាហរណ៍ដូចជាសុរាសិក្ខាបទទី5កាត់បន្ថយអំពើហិង្សាកាលបើយើងមានសតិតាំងនៅមមហើយមិនសែកគ្រឿងនេះអំពើហិង្សាក៏អាចកាត់បន្ថយបានតែប្រសិនបើយើងប្រព្រឹត្តក៏ប្រាសចាកផ្ទុយពីអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមនុស្សរស់នៅជាមួយមនុស្សអត់ធម៌អត់សុខទេកូនយើងរស់នៅជាមួយម្ដាយឪពុកអត់ធម៌អត់សុខទេតែបើម្ដាយឪពុកណាមានធម៌សុខហើយទៅរស់នៅជាមួយព្រះសង្ឃសុខណាស់មកចាប់ពីអាដាមព្រឹកមិញអាដាមខាងសាសនាអីទេគាត់លើកឡើងព្រឹកមិញថាធ្លាប់ទៅនៅជាមួយព្រះសង្ឃព្រះសង្ឃទូមានព្រានបណៅដោយការវាយដំអូហ្នឹងហើយអាដាមបងអាត្មាហ្នឹងហើយកាលពីនៅក្មេងគ្មានការទទួលកក់ក្ដៅពីអាណាព្យាបាលណាទេព្រោះម្ដាយឪពុកញោមប្រុសគាត់ជារាពិការទៅម្ដាយស្លាប់ចោលទៅត្រូវទៅនៅវត្តតាំងពីក្មេងហើយភាពកក់ក្ដៅរបស់អាត្មាគឺអំពាក់ឲ្យផ្ដៅនៅជាមួយលោកគ្រូនោះណាហើយជំនាន់8ជាងមានតែអំពាក់ឲ្យផ្ដៅទេភាពកក់ក្ដៅប៉ុន្តែយើងរកឫសគល់ដែលលោកឲ្យអំពាក់ឲ្យផ្ដៅយើងដែលយើងអាចរឹងមាំមករហូតដល់សប្តាហ៍ថ្ងៃនេះគឺលោកវាយគ្រូលោកវាយមែនប៉ុន្តែវាយក្នុងគោលបំណងមួយដើម្បីចង់ឲ្យយើងល្អមិនមែនវាយដោយភាពខឹងក្រោធមិនមែនវាយដោយទោសៈទេប៉ុន្តែមិនមែនគ្រប់គ្រងការអប់រំមនុស្សដោយការប្រើហិង្សាទេគ្រាន់តែចង់និយាយថាគ្រូវាយផ្សេងពីដែលយើងគ្រប់គ្នាស្អប់គ្នាខឹងគ្នាគាត់វាយក្នុងគោលបំណងកែតម្រូវឲ្យយើងបានល្អអញ្ចឹងនេះក៏ជាគោលការណ៍មួយដែរព្រោះមនុស្សវាមានសន្តានផ្សេងផ្សេងពីគ្នាអ្នកខ្លះទទួលការអប់រំបានដោយពាក្យសម្ដីផ្អែមល្ហែមអ្នកខ្លះមិនទទួលទេពាក្យផ្អែមល្ហែមតលជេរបចោវាមានសន្តានរបស់មនុស្សអញ្ចឹងអ្នកខ្លះមិនជេរបចោមិនត្រូវការពាក្យផ្អែមល្ហែមទេមិនគ្រប់គ្រាន់ទេតលវាយដំតភៈទើបអាចត្រង់ទៅបានមែនមែនញោមមែនទេហ្នឹងវាមានសន្តានអញ្ចឹងបានជាអ្នកប្រាជ្ញអ្នកគ្រប់គ្រងមួយមួយគេមានរបៀបក្នុងការគ្រប់គ្រងរបស់មនុស្សគ្រប់គ្រងអ្នកនៅក្រោមអាវ៉ាប៉ុន្តែនិយាយរឿងយើងនេះកាត់បន្ថយការប្រើប្រាស់ហិង្សាក្នុងសង្គមក្រុមគ្រួសារព្រោះពេលវេលាថ្មីមកនិយាយបានតែ10នាទីទេនិយាយចំណុចសំខាន់សំខាន់បាទព្រះអង្គសម្ដែងច្បាស់ច្បាស់ហើយឧទាហរណ៍ដូចជាសារាអញ្ចឹងនិយាយតែសារាមួយមុខចុះបើសិនជាយើងមិនសែកគ្រឿងស្រវឹងម្ដាយឪពុកមិនសែកគ្រឿងស្រវឹងក៏អាចកាត់បន្ថយការហិង្សាក្នុងសង្គមក្រុមគ្រួសារបានដែរប៉ុន្តែមិនអញ្ចឹងទេឥឡូវនេះហើយចាប់អារម្មណ៍ពាក្យបងស្រីដែលតំណាងឲ្យអង្គការព្រឹកមិញដែលគាត់ខាងពុទ្ធសាសនាគាត់និយាយថាសូមស្នើទៅអាដាមរដ្ឋមន្ត្រីស្នើទៅឲ្យក្រសួងស្ថាប័នពាក់ព័ន្ធមានក្រសួងព័ត៌មានអីឲ្យផ្សព្វផ្សាយរឿងណាដែលពាក់ព័ន្ធជាមួយនឹងការអប់រំដល់សិទ្ធិកុមារពាក់ព័ន្ធជាមួយនឹងការការពារសិទ្ធិកុមារពាក់ព័ន្ធជាមួយនឹងការអប់រំផ្សេងផ្សេងត្រង់ចំណុចនេះគាត់និយាយអាត្មាចាប់អារម្មណ៍ហើយមិនមែនតឹងតែចាប់អារម្មណ៍ទេអាត្មាតែងតែដើរទេសនានិយាយតាមរោងបនច្រើនណាស់ប្រព័ន្ធនៃការផ្សព្វផ្សាយផ្សេងផ្សេងគេមិនឲ្យតម្លៃទេលើការអប់រំបើកទូរទស្សន៍វិទ្យុបើកខ្វាច់មកមានតែផឹកស៊ីស្រីទីអូនបងមែនមែនញោមហើយតលហើយចាប់ដើមបន្ទោហឹងដេកុនលោកទេសនាជួលប៉ុស្តិ៍វិទ្យុគេបើកម៉ោងណាក៏លឺសូរធម៌មិនមនុស្សវាកាន់តែខូចទៅអញ្ចឹងក្នុងសង្គមអាត្មានិយាយមួយម៉ាត់ដោយខ្លីថាភ្លើងអស់មួយគល់យើងអាចយកទឹកមួយកូនកែវចាក់ទៅឲ្យលុតតែបើឆេះចាប់ពី10គល់20គល់ឡើងទៅយកទឹកមួយកូនកែវចាក់អត់ឲ្យលុតទេមានឆេះខ្លាំងឡើងមានន័យថាម៉េចមានន័យថាប្រព័ន្ធអប់រំរាល់ថ្ងៃប្រៀបហាក់បីដូចជាទឹកមួយកូនកែវវាតិចណាស់ ប៉ុន្តែអាប្រព័ន្ធដែលបង្វក់សង្គមបង្វក់ស្មារតីមនុស្សវាច្រើនដូចភ្លើងដែលឆេះរាប់គល់អញ្ចឹងมันអាចយកទឹកមកកូនកែវបច្ចៈលុតបានទេអញ្ចឹងបងនិយាយថ្ងៃមិញហ្នឹងអាត្មាចាប់អារម្មណ៍ខ្លាំងគាត់ស្នើសុំឲ្យក្រសួងព័ត៌មានជួយផ្សព្វផ្សាយតាមវិទ្យុទូរទស្សន៍ផ្សព្វផ្សាយពីការការពារកុមារពិសិដ្ឋកុមារពីប្រព័ន្ធនៃការអប់រំផ្សេងផ្សេងប៉ិនមិនអញ្ចឹងទេបើខ្វាច់មានតផឹកស៊ីស្រីញីអូនបងផ្សាយតាមវិទ្យុទូរទស្សន៍មិនអត់ចិត្តយកដបស្រាទៅបិទដល់ទ្វារអញ្ចាំងផ្ទះទៀតមែនមែនបិទដល់អញ្ចាំងផ្ទះទៀតដាក់វិទ្យុទូរទស្សន៍មិនអស់ចិត្តបិទដល់អញ្ចាំងផ្ទះទៀតដើម្បីបង្វក់យុវជនយើងនឹងឲ្យឆាប់ទៅភ្លើតភ្លើតឆាប់ឈួតឆាប់វែងខ្លាំងទៅបើកែងលោផ្សាយវិទ្យុទូរទស្សន៍ទៅវាមិនគ្រប់គ្រាន់អញ្ចឹងបិទដល់អញ្ចាំងផ្ទះទៀតមកឃើញតាមផ្លូវឃើញដាក់ដល់អញ្ចាំងផ្ទះទៀតសំណុកមុននឹងសម្រាងើយទៅវាឃើញដបស្រាវាចងចាំទុក record ទុកក្នុងខួរក្បាលផងឲ្យនឹកឃើញដបស្រាភ្ញាក់ពីសម្រាមកវិញមើលឃើញដបស្រាសំណុកព្រលឹមឡើងមុនចេញទៅធ្វើការផឹកម្ដងពីរដបសិនណាអានឹងហើយជាហេតុនាំឲ្យមនុស្សកាន់តែភ្លើតភ្លើនអំពើហិង្សាកាន់តែកើតមានអំពើហិង្សាកាន់តែកើតមានហើយយើងមិនបាច់និយាយអីច្រើនទៅពុទ្ធសាសនាកពីដីកាមាននិយាយបើសិនបើចង់ឲ្យមនុស្សមានស្ថិរភាពសុខសន្តិភាពស្ទើរតែមិនចាំបាច់បង្កើតច្បាប់ទេព្រោះច្បាប់បង្កើតមកទាំងក្រមនីតិរដ្ឋប្រវេណីទាំងក្រមព្រហ្មទណ្ឌមកសិក្សាឃើញថាភាគច្រើនដកចេញពីកពីដីកាពុទ្ធសាសនាទាំងអស់បើសិនបើចង់ឲ្យមនុស្សសុខនិយាយមួយម៉ាត់ដោយខ្លីយកព្រហ្មវិហារធម៌ព្រះអង្គសម្ដែងពីព្រហ្មវិហារធម៌និងសង្ឃធម៌តែពីរមុខនេះចុះមនុស្សកាលណាមានព្រហ្មវិហារធម៌មានសង្ឃធម៌រស់នៅជាសុខនឹងគ្នាណាស់ទាំងមជ្ឈិមអ្វីបច្ឆិមអ្វីគ្រប់ឋានានុក្រមទាំងអស់គ្រប់វ័យទាំងអស់យកតែព្រហ្មវិហារធម៌និងសង្ឃធម៌យកមកដាក់ខ្លួនបើម្ដាយឪពុកមិនមានព្រហ្មវិហារធម៌ទៅលើកូនគ្រូមិនមានព្រហ្មវិហារធម៌ទៅលើកូនអាជ្ញាធរដែនដីមិនមានព្រហ្មវិហារធម៌ទៅលើប្រជានារីថ្នាក់ដឹកនាំមិនមានព្រហ្មវិហារធម៌ទៅលើប្រជានារីនិយាយដោយខ្លីម្ដាយឪពុកអាណាព្យាបាលមិនមានព្រហ្មវិហារធម៌ទៅលើកូនកូនមិនអាចរស់នៅជាសុខបានទេត្រូវតែបែកបាក់ប្រត់ប្រាក់នារីទឹកភ្នែកទឹកស្បោរត់ចេញពីគ្រួសារចឹងសំខាន់ព្រហ្មវិហារធម៌មានស្អីខ្លះមេត្តាករុណាមុទិតាបេខាញាតិញោមសិតតែចេះករុណាលោកចាស់គ្រប់អង្គចេះជាងខ្ញុំកណាផងយកតែ4ហ្នឹងយកមកដាក់ក្នុងខ្លួនចុះឲ្យចេះអាណិតចេះស្រឡាញ់ចេះសន្តោសគ្នាហើយប្រកាន់ចិត្តកដាកូនគេក៏ដូចកូនយើងឲ្យប្រកាន់ចិត្តអញ្ចឹងបើថ្នាក់ដឹកនាំផងដាច់ខាតត្រូវតែប្រកាន់ចិត្តអញ្ចឹងកូនគេក៏ដូចកូនខ្ញុំចៅគេក៏ដូចចៅខ្ញុំក្មួយគេក៏ដូចក្មួយខ្ញុំប្រពន្ធគេក៏ដូចអីអាហ្នឹងផ្សេងគ្នាបើប្រកាន់ចិត្តថាកូនគេក៏ដូចកូនយើងបងប្អូនគេក៏ដូចបងប្អូនយើងហើយសង្គ្រោះឲ្យស្មើណាញោមបាទសុខណាស់ញោមបាទសុខណាស់សុខរស់នៅជាសុខនឹងគ្នាហ្មងប្រកាន់ចិត្តអញ្ចឹងរស់នៅជាសុខនឹងគ្នាកុំប្រកាន់និន្នាការដោយអាដាមរដ្ឋាភិបាលអាដាមលើកឡើងកុំប្រកាន់សាសនាកុំប្រកាន់ជាតិសាសន៍យើងស្រឡាញ់ទាំងអស់ខ្មែរស្រឡាញ់ទាំងអស់អ៊ីស្លាមក៏ស្រឡាញ់គ្រឹះក៏ស្រឡាញ់ខ្មែរក៏ស្រឡាញ់ប៉ុន្តែស្រឡាញ់ក្នុងភាពជាមនុស្សដូចគ្នាជាប្រជាពលរដ្ឋដូចគ្នាតែមិនគ្រប់គ្រងនៅទង្វើនៃការដឹកនាំទៅផ្លូវខុសតែប៉ុណ្្នឹងឯងតែមនុស្សស្រឡាញ់ទាំងអស់ក៏ស្រឡាញ់ទាំងអស់ពាក្យថាសាសនាមួយម៉ាត់អត់តអាក្រក់ទេសាសនាប្រែមកតទូមានព្រាមបដៅសាសនាមួយម៉ាត់មានន័យថាពាក្យពេចន៍ទូមានព្រាមបដៅសាសនាហ្នឹងគឺពាក្យពេចន៍ហ្នឹងប៉ុន្តែសាសនាគ្រប់សាសនាទាំងអស់ពាក្យថាសាសនាមិនអាក្រក់មែនប៉ុន្តែអ្វីដែលអាក្រក់គឺអាស្រ័យលើមេដឹកនាំសាសនាដឹកនាំបរិស័ទរបស់ខ្លួនឲ្យដើរទៅផ្លូវខុសចឹងនិយាយដោយខ្លីសរុបមកវិញអាចចប់ចង់ឲ្យសុខចង់ការពារលើកម្ពស់វិស័យកុមារអាត្មាចាប់អារម្មណ៍ត្រង់ប្រព័ន្ធអប់រំនិងប្រព័ន្ធផ្សព្វផ្សាយតាមរយៈទូរទស្សន៍វិទ្យុនិងទូរទស្សន៍នេះអាដាមអាចនាំពាក្យបងព្រឹកមិញហើយនឹងអាត្មាបន្ថែមតិចទៀតថាគួរដែរញោមបងគួរដែរបែបប្រហែលជាមិនមានផលប្រយោជន៍សម្រាប់កប៉ៅបែបងាយទេញោមបងបងងាយទេអាត្មាមើលចេះតែណោចធម៌មិនត្រឹមទូរទស្សន៍វិទ្យុទេឥឡូវនេះតាមផ្លូវចូលទីក្រុងតាមផ្លូវចូលទីរួមខេត្តគេដាក់ផ្លាកបដាប្រប៉ុណ្ណាណៃ5ម៉ែត្រកាត់ផ្លូវប៉ុន្តែមិនមែនដាក់ផ្លាកដាក់បដាទស្សនៈអប់រំទូមានព្រានបដៅមនុស្សឲ្យល្អទេផ្លាកដាក់ប្រប៉ុណ្ណាណៃកាត់តាមផ្លូវចូលទីក្រុងកាត់តាមផ្លូវចូលទីរួមខេត្តសង្វេគទេដាក់ស្អីខ្លះយកមើលឃើញហើយបងដាក់តែគ្រឿងបង្វក់ស្មារតីប្រជាជនយើងដាក់តែគ្រឿងបង្វក់ស្មារតីយុវជនធ្វើឲ្យមនុស្សកាន់តែភ្លើតភ្លើនធ្វើឲ្យមនុស្សកាន់តែស្គួតឥឡូវប្រសងមិនចាំបាច់ទៅផ្ទះកូនគេបានឃើញកំមុំទេឥឡូវនេះបានឃើញស្រីស្អាតទេអត់ទេគេបាត់មកពេញតាមផ្លូវឥឡូវចង់កាត់វ៉ែនតាកែនតាខ្មៅពាក់ទៅឡើងដល់លើក្រែទេចង់ដោះវិញ បួសលែងបានយូរអស់គេដាក់ពេញតែផ្លូវឲ្យមើលបងហើយបើបាត់បាត់រូបអប្សរាអីទៅប្រពៃណីខ្មែរយើង7ពណ៌ស្លៀកពាក់អីសំរុំដាក់ដាក់ឲ្យគេមើលទៅឬក៏ដាក់រូបលោកអ្នកប្រាជ្ញអ្នកមានស្នាដៃសម្រាប់ជាតិដូចជាប្របាទជ័យវរ្ម័នទី7ឬទស្សនៈអប់រំឬក៏សម្ដេចរដ្ឋថងរវីអែមជួនណាបុតាអង្គស៊ូហែមជាម៉ែនសុកម៉ាំងសាច់ប៉ុនសុភីប៉ាងខាត់អុយរស់សេងនាងកំតោកៅសៀមឈឹមសុំយូអូនអីសត្វតអ្នកប្រាជ្ញមិនបានមិនដាក់មិនបានមិនដាក់ហើយទៅដាក់ដបស្រាទៅដាក់រូបនាងនាងហ្នឹងហើយដាក់រូបនាងនាងមិនទៅដាក់ហូលដាក់ប្រមូលថ្ងៃណាអត់ផងណាដល់ដល់គល់ផ្លូវចឹងបានលោកបួសឡើងបានយូរអស់ណាវាឈួតចឹងបានជាបង្វក់មិនមែនបង្វក់តែប្រសក់ទៅលោកទៀតចឹងបាននិយាយតែក្មេងចេះចាក់ចាក់គាត់ថាក្មេងឥឡូវដូចក្មេងមុនក្មេងវាថាឲ្យវិញតែចាស់ឥឡូវcũngដូចចាស់មុនណាឥឡូវមិនមែនមានតែក្មេងស្ទៀវទេវាមិនមែនចាស់ស្ទៀវទៀតហើយក៏មិនមែនមានតែចាស់ស្ទៀវទេវាមានដូនជីតាជីស្ទៀវទៀតហើយក៏មិនមែនមានតែដូនជីតាជីស្ទៀវដែរវាធ្លាយរហូតដល់មានលោកសង្ឃស្ទៀវទៀតហេតុអីមកពីសង្គមរបស់យើងវាទៅដើរដល់អញ្ចឹងសំខាន់ណាស់កត្តាអប់រំហើយនិងកត្តាផ្សព្វផ្សាយនេះជាកត្តាចម្បងសំខាន់បំផុតដែលយើងត្រូវចាប់អារម្មណ៍ជាកត្តាចម្បងគោលដំបូងបំផុតគឺវិស័យអប់រំអាត្មាឃើញទូរទស្សន៍តតកគាត់ផ្សាយល្អមានកម្មវិធីមួយគឺខ្ញុំនិងអ្នកកម្មវិធីហ្នឹងធ្វើឲ្យក្មេងៗចូលចិត្តរៀនហើយចង់ប្រឹងប្រែងរៀនដើម្បីចូលកម្មវិធីហ្នឹងមានខ្លះល្អដែរប៉ុន្តែភាគច្រើនវាអត់សូវមានប្រព័ន្ធអប់រំវាតិចវាតិចហើយវាខុសគ្នាក្មេងឥឡូវយើងបន្តគាត់អត់បានទេពីមុនយើងអាចទូមានព្រានបដៅហាត់ពុតលត់ដំគាត់បានតែឥឡូវនេះប្រាប់គាត់មិនងាយទេគាត់មិនស្រាប់ទេមិនមែនយើងប្រាប់គាត់ទៅគាត់ស្ដាប់យើងទេមានតែគាត់ប្រាប់មកយើងវិញមិនបានថាថាចឹងនិយាយមួយម៉ាត់ឧទាហរណ៍ពីមុនបើកូនស្រីផងដូចសពុតក្នុងផ្នត់បើដឹងថាស្អែកនឹងមានគេចូលចងស្ពានមានមេត្រីស្រីក៏ដឹងហើយម្ដាយប្រាប់ណែកូនស្អែកនេះគេមកចូលចែកចែកកូនឯងហើយរៀបចំផ្ទះសម្បែងទុកដាក់បោកចាស់អីស្អាតលាងឆ្នាំងលាងចានអីឲ្យល្អរៀបចំខ្លួនអេរិយាបថឲ្យបានសមរម្យដើម្បីទទួលរាក់ទាក់គេស្អែកហ្នឹងឥឡូវនេះមិនមែនម៉ែប្រាប់កូនចៅទេយើងកូនកូននេះបើថាគេស្រឡាញ់គ្នានៅពេញគេទេទៅប្រាប់ម៉ែនៅខេត្តនោះម៉ែម៉ែឯងស្អែកលាងឆ្នាំងឲ្យស្អាតទៅខ្ញុំនាំសង្សារខ្ញុំទៅលេងផ្ទះឃើញទេវាផ្ទុយគ្នាទាំងអស់អបសិទ្ធគ្នាទាំងអស់ខុសគ្នាខុសពីមុនទាំងអស់ហេតុអីមកពីសង្គមយើងជាដើរដល់ហ្នឹងប៉ុន្តែយើងអត់គិតសំខាន់ប្រព័ន្ធផ្សព្វផ្សាយឲ្យដល់មកចង់និយាយក្តោបតែរឿងប្រព័ន្ធផ្សព្វផ្សាយទេប្រព័ន្ធផ្សព្វផ្សាយសុំផ្សាយទាំងវិទ្យុនិងទូរទស្សន៍អាត្មាជួលមកគេផ្សាយមួយខែមួយខែចំណាយរាប់ពាន់វិទ្យុប៉ុន្តែពេលខ្លះជួលគេផ្សាយហើយវានៅលួចម៉ោងយើងទៀតលួចម៉ោងយើងទៀតអញ្ចឹងបាទមកគិតថាស្រុកខ្មែរយើងមិនងាយទេឲ្យរកភាពរីកចម្រើនបដោះផ្នត់គំនិតមនុស្សមិនងាយទេបងមិនងាយទេដោយសារគេមិនសូវឲ្យតម្លៃអប់រំគេគិតតែពីផលប្រយោជន៍តខ្លួនអញ្ចឹងអានេះជាកត្តាចម្បងយើងចង់បដោះធនធានមនុស្សហើយបើធ្វើតែមណ្ឌលធ្វើ1000មណ្ឌល10000មណ្ឌលក៏ដាក់មនុស្សអត់អស់ដែរបើសិនបើយើងមិនអប់រំមនុស្សឲ្យយល់ដឹងបង្កើតមណ្ឌលប្រមាណក៏អត់គ្រាន់ដែរតតែយើងបដោះផ្នត់គំនិតមនុស្សឲ្យយល់ដឹងបងឲ្យយល់ដឹងឲ្យគាត់យល់អំពីតម្លៃខ្លួនឯងហើយឲ្យម្ដាយឪពុកយល់អំពីតម្លៃកូនកុំឲ្យដូចពាក្យមួយគេថាកូនខ្លះកើតមកម៉ែបត់ចោលស្លាប់រស់តែតោម៉ែមិនគិតកូនខ្លះត្រូវឲ្យចាប់កម្រិតលោកដូចបំណិតអនាចារកូនខ្លះកើតចង់ឲ្យប្រមាត់វាម៉ែភេសឹកស្រន់សាស្រវឹងស្រាទាំងកូនក្នុងផ្ទៃលោកកាប់ងាណាធំធំដើរសុំទៀតសពថ្ងៃវាឃើញអញ្ចឹងអញ្ចឹងទេគឺខ្ញុំកណាប់ប៉ុណ្្នឹងចុះសូមនិយាយក្រោបសំខាន់ទៅរឿងប្រព័ន្ធអប់រំហើយក៏ពីដីកាដែលពាក់ព័ន្ធចង់កាត់បន្ថយការប្រើប្រាស់អំពើហិង្សាទី1ហ្នឹងគឺសំខាន់បំផុតកុំឲ្យមកយើងជាអាណាព្យាបាលខ្សែគ្រឿងសង្វឹងកាលណាខ្សែគ្រឿងសង្វឹងសតិបញ្ញាស្មារតីរបស់យើងធ្លាក់ចុះកាលណាធ្លាក់ចុះប្រើអំពើហិង្សាព្រោះអាហ្នឹងវាជាទឹកដូរនិស័យដែលអាត្មាធ្លាប់បញ្ជាក់រឿយៗហើយហើយដើម្បីឲ្យចង់សុខដុមរមនាយកព្រហ្មវិហារធម៌និងសង្ឃធម៌យំដាក់ខ្លួនព្រហ្មវិហារធម៌និងសង្ឃធម៌យំដាក់ខ្លួនគ្រប់គ្នានោះសេចក្តីសុខនិងសេចក្តីចម្រើនកើនកើតមានគ្រប់សង្គមក្រុមគ្រួសារសូមអនុមោទនា